ពុកម៉ែបងប្អូនឈប់សិនមកមើលនៅវីដេអូមួយនេះឲ្យចប់ជាមួយនឹងខ្ញុំបាទចង់វាយដូរអត់ពុកម៉ែបងប្អូនចង់វាយដូរយកទៅសាងចំណូលបន្ថែមបាទសម្រាប់ពុកម៉ែបងប្អូនដែលមានអាជីពជាអ្នករត់តាក់ស៊ីបាទចង់ផ្លាស់ប្ដូរចង់ upgrade បាទរថយន្តរបស់ពុកម៉ែបងប្អូនពី Highlander ពី Starex Sienna មក Alphard ពុកម៉ែបងប្អូនមកមើល3គ្រឿងនេះពិតជាមិនខុសទេពុកម៉ែបងប្អូនអញ្ចឹងកុំឲ្យខាតពេលពុកម៉ែបងប្អូនមកកាមេរ៉ាយើងមកចាប់ជូននៅបែបផែនខ្លីៗរបស់ឡានយើងដែលមាន3គ្រឿងដែលចាប់ផ្ដើមពីឡានបាទទី1បាទជាប្រភេទ Alphard ឆ្នាំ010បាទពុកម៉ែបងប្អូនណាក្នុងលឿងពុកម៉ែបងប្អូនស្រឡាញ់ក្នុងលឿងបាទមកមើលមកគ្រឿងនេះមិនខុសទេពុកម៉ែបងប្អូនណាទើបតែកាត់ចូលមកក្នុងស្តុកថ្មីយើងណាពុកម៉ែបងប្អូនអញ្ចឹងកាមេរ៉ាយើងអាចមកចាប់បែបផែនឡាននៅខាងក្នុងនេះបន្តិចបាទអញ្ចឹងសម្រាប់ option ឡានមួយគ្រឿងនេះបាទគឺទ្វារអូតូ2សន្លឹកបាទខាងក្រោយទ្វារច្បឺតបាទក្នុងលឿងបាទអញ្ចឹងពុកម៉ែបងប្អូនស្រឡាញ់010ពណ៌សក្នុងលឿងអាចមកមើលមួយគ្រឿងនេះបានបាទហើយមួយគ្រឿងនេះវិញបាទកដាលគេនេះពុកម៉ែបងប្អូនណាជាប្រភេទឡាន Alphard ឆ្នាំ010បាទជាប្រភេទឡានក្រដាសពន្ធដូចគ្នាបាទតែខាងក្នុងខ្មៅបាទអញ្ចឹងកាមេរ៉ាចាប់ផ្ទៃខាងមុខបែបផែនបាទជំហៀងឆ្វេងស្ដាំចែកជូនពុកម៉ែបងប្អូនយើងមើលបន្តិចទៅបាទសម្រាប់011នេះបាទទ្វារអូតូ3សន្លឹកបញ្ជាក់ជូនពុកម៉ែបងប្អូនយើងផងដែរបាទសម្រាប់ពុកម៉ែបងប្អូនចង់បានឆ្នាំ011ក្នុងខ្មៅទ្វារអូតូ3សន្លឹកបាទមកមើលមួយគ្រឿងនេះដឹងតែពេញចិត្តហើយបាទអញ្ចឹងកាមេរ៉ាយើងចាប់មកខាងក្រោយបន្តិចទៅបាទខាងក្រោយបាទចាប់ភាពធំទូលាយរបស់ Alphard បែបផែនបាទតកៀករៀងរូវនេះបាទយើងទៅតែចូលទេអញ្ចឹងយើងត្រូវការបាទរៀបចំបោកពូកលាងម៉ាស៊ីនហើយក៏ដូចជានេះពុកម៉ែបងប្អូនតកតងនឹងក្លុកតលៀតអីផ្សេងផ្សេងនេះគឺយើងមានការបាទដុសសម្អាតមកស្អាតជូនដល់ពុកម៉ែបងប្អូនតែម្ដងណាពុកម៉ែបងប្អូនមកមើលយកទៅដឹងតែប្រើអត់មានមានការរៀបចំអីបន្ថែមទៀតទេពុកម៉ែបងប្អូនណាហើយទ្វារអូតូ3សន្លឹកសម្រាប់011នេះពុកម៉ែបងប្អូនបាទឆ្នាំ011ពណ៌សក្រដាសពន្ធទ្វារអូតូ3សន្លឹកក្នុងខ្មៅបាទអញ្ចឹងពុកម៉ែបងប្អូនមកមើលបានសម្រាប់មួយគ្រឿងនេះបាទហើយមួយគ្រឿងបាទនេះវិញគឺជាប្រភេទឡានឆ្នាំ010ពុកម៉ែបងប្អូនក្នុងខ្មៅ option ទ្វារអូតូ2សន្លឹកបាទកាមេរ៉ាយើងចាប់ជូនពុកម៉ែបងប្អូនយើងមើលសម្រាប់ពុកម៉ែបងប្អូនស្រឡាញ់010ពណ៌សក្នុងខ្មៅមកមើលមួយគ្រឿងនេះបានដូចគ្នាបាទអញ្ចឹងថ្ងៃនេះបង្ហាញស្តុកថ្មី3គ្រឿងបាទមានឆ្នាំ010ក្នុងខ្មៅក្នុងលឿងនិងឆ្នាំ011បាទក្នុងខ្មៅទ្វារអូតូ3សន្លឹកបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការកំពុងស្វែងរក Alphard ឆ្នាំ010 011អាចធ្វើការមកដល់ទីតាំងឃ្លាំងឡានយើងបានដែលស្ថិតនៅរាជធានីភ្នំពេញបាទជិតរោងវងមូផ្សារដើមថ្កូវលើផ្លូវ430កែងនឹងផ្លូវ500ឬក៏ពុកម៉ែបងប្អូនអាចទម្លាក់លេខមួយខ្សែបាទចូលក្នុងប្រអប់សាររបស់ page ដើម្បីទទួលបានការប្រឹក្សានិងពិភាក្សាទាក់ទងនឹងការបង់រំលោះផ្សេងផ្សេងៗជាមួយនឹងក្រុមការងារជំនាញយើងដែលមានបទពិសោធន៍ជាច្រើនឆ្នាំបាទរងចាំជួយសម្របសម្រួលឲ្យពុកម៉ែបងប្អូនយើងដកយកឡានក្តីស្រមៃណាមួយរបស់ពុកម៉ែបងប្អូនចូលផ្ទះចង់វាយដូរក៏បាន ចង់ទិញលុយសុទ្ធក៏បាន ចង់ដាក់ពាក្យប្រឹក្សាបងរំលោះក៏បានអញ្ចឹងអរគុណសារជាថ្មីសម្រាប់ពុកម៉ែបងប្អូនដែលតែងតែគ្រប់គ្រងនិងជឿជាក់ទុកចិត្តបាទមកកាន់ឃ្លាំងឡានហត្ថរីអូតូខានិង HTR អូតូខាយើងខ្ញុំបាទអរគុណនិងសូមជម្រាបលា bye bye.